ទស្សនិកជនជាទីមេត្រីបែបផនដំណឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះក្លឹបតោខៀវឆែលស៊ីបានសម្រេចចុះកិច្ចសន្យានាំយកកីឡាករខ្សែបម្រើវ័យក្មេងឈូបវូមេកាពីក្លឹបអាស្តុនវីឡាក្នុងកិច្ចសន្យារយៈពេល6ឆ្នាំក្លឹបតោតឆែលស៊ីបានចុះហត្ថលេខានាំយកខ្សែបម្រើវ័យជំទង់ខានីឈូបវូមេកាមកពីក្លឹបអាស្តុនវីឡាលើកិច្ចសន្យារយៈពេល6ឆ្នាំនេះបតាមការបញ្ជាក់ពីក្លឹបទាំងពីរដែលលេងនៅក្នុងលីកកំពូលអង់គ្លេស프리មលីកហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN នេះថ្ងៃទី5ខែសីហាឆ្នាំ2022ព័ត៌មានលំអិតស្ដីពីហេរ៉ាញ់វ៉ាធូនៃការផ្ទេនេះមិនត្រូវបានគេបញ្ជាក់នោះទេប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសបានរាយការណ៍ថាកិច្ចសន្យានេះមានតម្លៃ20លានផោនដែលស្មើនឹង24.35លានដុល្លារកីឡាករចក្វាមេកាបានចូលរួមសាឡាបដិមន្តាររបស់ក្លឹបអស្តុនវីឡាក្រោយផ្ទេមកពីក្លឹប Northampton Town កាលពីឆ្នាំ2016និងបញ្ហាញខ្លួនលើកដំបូងនៅក្នុងក្រុមធំកាលពីឆ្នាំ2021 លោកបានលេងដល់ពីប្រកួតក្នុងលីកកាលពីរដូវកាលមុនខណៈដែលអាស្តុនវីឡាដែលមានមូលដ្ឋាននៅក្នុងទីក្រុងប្រាមីហាំបានបញ្ចប់នៅក្នុងចំណាត់ថ្នាក់ទី14ក ලා ករសញ្ជាតិអង់គ្លេសវ័យ18ឆ្នាំឆកខ្វេមេកាបានក្លាយជាក ලා ករទី4ហើយដែលបានចុះកិច្ចសន្យាជាមួយនឹងក្លឹបតាវគីឆែលស៊ីនៅក្នុងរដូវកាលដ៏ដូក ලා ករថ្មីថ្មីនេះក្លឹបតាវគីឆែលស៊ីនឹងចាប់ផ្ដើមយុទ្ធនាការលីករបស់ពួកគេតាមរយៈការប៉ះជាមួយនឹងក្រុមអេវតននៅថ្ងៃសៅស្អែកនេះ